OK សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Page The Star Tarot។ អញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំប្រមើលថាតើក្នុងខែឧសភានេះណាមានរឿងអ្វីគេខ្លះកើតឡើងលើអ្នកទាំងអស់គ្នាហើយនេះគឺជាការអានបែប general reading។ បើសិនជាយើងមើលហើយត្រូវខ្លះឬក៏មិនត្រូវខ្លះវាគឺជារឿងធម្មតាហើយម្យ៉ាងទៀតមិនប្រកាសថាគ្រប់គ្នាមើលគឺសុទ្ធតែត្រូវទេ។បើថាយើងមើលពីដំបូងហើយវាអត់ត្រូវឬក៏វាមិនហើយគឺយើងអស់ចេញទៅមិនមែនរបស់យើងទេអញ្ចឹងអ្នកដែលគាត់មើលហើយគឺត្រូវបានន័យថាជារបស់គាត់អញ្ចឹងយើងអាចមើលបន្តទៀតបានណាហ្នឹងហើយនឹងដូចខ្ញុំបញ្យល់រឿង general ឲ្យហើយកុំឲ្យបែបមានអ្នកខ្លះនៅតែបែប comment អត់យល់ហ្មងព្យាយាមប្រាប់រាល់វីដេអូហើយនៅតែ comment ដដែលដដែលថាមិនដូចមិនដូចថាវាជា general ហើយបើថាចង់ច្បាស់គឺchat ទៅខាង admin ដើម្បីទូទាបផ្ទាល់ខ្លួនបានអានឹងទៅវាជារឿងរបស់យើងហ្នឹងណាចា OK ចុះយើងមកមើលទាំងអស់គ្នាសម្រាប់ខែឧសភាខែក្រោយហ្នឹងតើមានរឿងអ្វីគេខ្លះកើតឡើងលើយើងអញ្ចឹងខ្ញុំមើលមកសម្រាប់អ្នកដែលតាក់ទងជាមួយនឹងបញ្ហាលុយកាក់សិនសម្រាប់អ្នកដែលមានបញ្ហាលុយកាក់ឬក៏រឿងការរកស៊ីការងារផ្សេងផ្សេងណាបើអ្នកទាំងអស់គ្នាកំពុងតែមានបញ្ហារឿងលុយកំពុងតែពិបាកក្នុងការរកអ្នកខ្ចីឬក៏ប្រវល់លុយប្រវល់អីអញ្ចឹងណាមានឱកាសខ្ពស់ថាអ្នកទាំងអស់គ្នាអាចរកខ្ចីអ្នកណាគេម្នាក់ដែលគេអាចឲ្យយើងខ្ចីបានក្នុងកន្លែងនេះមិនសំដៅថាជាមនុស្សទាំងស្រុងពេលខ្លះអាចជាធនាគារអាចជាអីដែលគេអាចសិក្សារបស់យើងឲ្យគេឲ្យយើងខ្ចីកថាបានណាយើងដូចយើងអាចនឹងជោគជ័យក្នុងការខ្ចីកថាបានហើយ business ដែលយើងចង់ធ្វើហ្នឹងណាហើយក៏វាមានឱកាសខ្ពស់ថាជោគជ័យដូចគ្នាដែរនេះសម្រាប់អ្នកដែលខ្វះខាតឬក៏តាក់ទងជាមួយខាង business។ ហើយបើសិនជាអ្នកដែលធ្វើការវិញគឺអាចនឹងដបងដបងរៀងពិបាកបន្តិចប៉ុន្តែមើលទៅដូចជាចុងខែចុងអីរៀងប្រសើរឡើងវិញណាហ្នឹងហើយអាចថាពីដំបូងពីដើមខែអីរៀងតឹងបន្តិចតែអីទេបើអត់ចេះការងារហ្នឹងសួរគេទៅគឺមានមនុស្សម្នាក់ដែលថានៅនឹងអាចជួយអ្នកទាំងអស់គ្នាបានឲ្យតែយើងសួរត្រូវមនុស្សណាតែបើយើងសួរអត់ត្រូវមនុស្សទេគឺគេអត់បង្រៀនយើងទេហើយម្យ៉ាងទៀតគេអាចប្រាប់អ្នកលើថាយើងនឹងបង្រៀនអត់ចេះហ្នឹងហើយអញ្ចឹងសួរបានតែសួរឲ្យត្រូវមនុស្សហើយអ្នកដែលអ្នកទាំងអស់គ្នាអាចចំណាំមើលសួរបានអាចថាជាមនុស្សម្នាក់ដែលរៀងមានតណៃរៀងគ្រាន់បើមិនមែនអ្នកដែលស្មើស្មើមួយយើងទេណាហ្នឹងហើយអាចសួរឬក៏សុំការណែនាំពីគាត់បានហ្នឹងហើយអាហ្នឹងគឺយើងអាចរួចខ្លួនហ្មងយើងធ្វើកន្លែងនេះយើងចេះហើយគឺតទៅទៀត OK ហ្មងខែ5ឃើញអ្វីដែលជាបញ្ហាសម្រាប់អ្នកខាងធ្វើការនោះគឺខ្ញុំឃើញប៉ុណ្្នឹងណាចាអញ្ចឹងយើងចូលដល់រឿងស្នេហាអញ្ចឹងសម្រាប់ស្នេហាអ្នកដែលថាគាត់មានបញ្ហាមួយគ្នាឬក៏ឆ្លោះប្រកែកគ្នាអីអញ្ចឹងណាបើសិនជាអ្នកទាំងអស់គ្នាទៅលួងគាត់ណានៅនេះបើប្រុសប្រុសណាព្យាយាមទៅលួងគាត់តែបើថានិយាយទៅលួងឲ្យអស់សមត្ថភាពណាព្រោះអ្នកដែលអ្នកទាំងអស់គ្នាកំពុងតែឆ្លោះឬក៏ជាសង្សាររបស់យើងហ្នឹងណាបើអត់លួងគេទេមានឱកាសខ្ពស់តែគេនឹងទៅជួបអ្នកណាគេមួយអ្នកដែលល្អជាងយើងបើលួងគាត់គាត់បែបអភ័យទោសឲ្យគឺអ្នកទាំងអស់គ្នាអាចមកត្រូវរើគ្នាវិញណាតែបើសិនជាបដ ாய் គាត់ទុកគាត់ចោលណាប្រយ័ត្នស្ដាយក្រោយហ្នឹងណានឹងសម្រាប់សង្សារហើយកន្លែងនេះមិនសំដៅថាជាប្រុសឬក៏ជាស្រីទេតែបើឧទាហរណ៍ថាគាត់មកឃើញវីដេអូនេះហើយបានន័យថាអាចជារបស់គាត់ថាបានអានេះយើងប្រែប្រួលតាម energy នេះដែលគាត់មើលហើយបើអ្នកមានអារម្មណ៍ថាបែបចាំគេមកលួងណាមានឱកាសខ្ពស់ថាសុកសុកឃើញគេមានមនុស្សដែលគេ chat មករកយើងណាហ្នឹងហើយសុកសុកមានគេ chat មករកយើងហើយបើអ្នកដែលថាមានបញ្ហាជាមួយនឹងដៃគូហើយគាត់អត់លួងលោមអីអញ្ចឹងណាអ្នកទាំងអស់គ្នាគឺមានឱកាសខ្ពស់ថាមានអ្នកដែលរៀងប្រសើរជាងដៃគូយើងឬក៏ល្អជាងសង្សារយើងហ្នឹងណាចូលមកហើយរូបរាងបើថាប្រសើរជាងហើយគឺល្អជាងសង្សារយើងហើយហើយបើចំណេះដឹងនឹងការងារការអីរបស់គាត់ក៏គ្រាន់បើដែរម្នាក់នេះប្រហែលជាអាចអ្នកអាយុរៀងបងយើងហ្នឹងហើយអាចអាយុរៀងបងយើងណាហើយសម្រាប់អ្នកដែលគាត់នៅទំនេរវិញអ្នកដែលគាត់នៅទំនេរមានឱកាសខ្ពស់ថាមានមនុស្សចូលមកក្នុងជីវិតគាត់ហើយចូលមកនេះអាចថាមានពីរនាក់អាចថាមនុស្សម្នាក់ជាមនុស្សដែលយើងអាយុច្រើនហើយគាត់នឹងថឹងខាងផ្នែកហិរញ្ញវត្ថុអីតែបើសួរថាគាត់នៅទំនេរអត់អាចថាជាមនុស្សធ្លាប់មានគេហៅថាមានបញ្ហាបែកបាក់ក្នុងគ្រួសារឬក៏ជាគាត់ជាអ្នកពុះម៉ែក៏ថាបានដែរតែគាត់គឺនឹងថឹងហើយម្នាក់នេះមនុស្សគាត់ចិត្តបានណាមនុស្សចិត្តតលាយហើយអាចនឹងអ្នកទាំងអស់គ្នាជួបមនុស្សម្នាក់ទៀតឬក៏ជាសង្សារយើងបច្ចុប្បន្នក៏ថាបានដែរថាមនុស្សសកលសកលយើងហើយមនុស្សដែលមានការងារម្នាក់នេះគេហៅថាមនុស្សឧស្សាហ៍ឧស្សាហ៍ព្យាយាមក្នុងការងារហើយបើជាមនុស្សស្រីដែលគាត់មកមើលហើយជាមនុស្សស្រីដែលមានតំណែងការងាររៀងគួរសមឬក៏បែបមានចំណូលរៀងអង្គួរហើយអ្នកទាំងអស់គ្នាមានឱកាសខ្ពស់ថាមានអ្នកអាយុរៀងតិចជាងចាប់អារម្មណ៍យើងហ្នឹងហើយហើយ មកចាប់អារម្មណ៍នេះដូចជាមិនមែនតិចទេអ្នកនៅនេះបើថាជាមនុស្សស្រីមានគេចាប់អារម្មណ៍ប្រហែលជាអាចនឹងពីរនាក់តែបើម្នាក់ទៀតនឹងអាចថាបែបអត់តន់ច្បាស់មួយចិត្តខ្លួនឯងតែក្នុងចំណោមពីរនាក់ហ្នឹងគឺមានម្នាក់អាចថាមកប្រាប់យើងត្រង់ត្រង់មកនិយាយបែបមកឲ្យយើងដឹងហ្មងណាហ្នឹងហើយតែបើម្នាក់ទៀតអត់តន់ទេគ្រាន់តែហ៊ានឆែក account យើងហ៊ានអីប៉ុណ្្នឹងឯងអឺហើយសម្រាប់សម័យខ្លួនណានិយាយទៅសម័យខ្លួននៅនេះមិនថាជាអ្នកចាស់ឬក៏អ្នកបែបចង់លួងគេឬក៏ជាអ្នកលទ្ធន័យទេសុទ្ធតែមនុស្សដែលកំពុងតែគិតមើលទាំងអស់ថាគួរគិតមិនតទៀតខែ5នេះដូចជាខែសម្រាប់អ្នកដែលថាខំគឺបានតលេងគឺបាត់អញ្ចឹងត្រូវតែក្តាប់ឱកាសឲ្យជាប់ធ្វើអ្វីដែលយើងចង់ធ្វើនឹងឲ្យបានណាមានភាគរយជោគជ័យក្នុងខែ5នឹងបានកុំបដ ாய் សោះបើអ្នកទាំងអស់គ្នាបដ ாய் មិនថារឿងការងាររឿងអីទេអាចនឹងក្នុងខែនឹងគឺយើងអត់បានធ្វើអីទេខែនេះខែល្អដូចខ្ញុំនិយាយចឹងចង់ធ្វើអីគឺធ្វើនឹងមិនងាយបានបែបខ្ញុំឃើញបៀរៀងល្អអញ្ចឹងមកឯងអញ្ចឹងអឺសម្រាប់អ្នកដែលគាត់សុកសុកឃើញវីដេអូហ្នឹងបានន័យថាមិនរឿងចែកដល់នេះហើយអឺសម្រាប់អ្នកដែលថាគាត់តែងតែតាមដាន star ជូនពរអ្វីដែលថាខ្ញុំអឺទំនីទៅឬក៏ការមើលនៅក្នុង បៀ Tarot ទៅគឺសង្ឃឹមថាបានទៅដល់អ្នកទាំងអស់គ្នានៅក្នុងរឿងដែលល្អល្អអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបើពេញចិត្តការអានបែប The Star អានបែបត្រង់ត្រង់តាមអ្វីដែលបៀប្រាប់អាចចុច like comment ឬក៏ subscribe ដើម្បី support ខាង The Star ជាកម្លាំងចិត្តដើម្បីខ្ញុំធ្វើវីដេអូបន្តទៀតបានអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកទាំងអស់នេះចង់ច្បាស់អាច chat ទៅខាង admin ដើម្បីទូទាបផ្ទាល់ខ្លួនបានព្រោះនេះគឺជា general reading ដូចខ្ញុំនិយាយម្ដងហើយម្ដងទៀតអញ្ចឹងអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេមានឱកាសយើងជួបគ្នាលើក្រោយទៀតណាអរគុណច្រើនអ្នកទាំងអស់គ្នាbye bye.